ok chẳng là nick nhau bằng hang pi đặc biệt bật website đôi mình cho máy cam vị thi toàn này bà vi chia server để bao Windows mình sắp tay mà đòn tí muối chỉ thò mà ai là không cầm hồn muối tay tại chua bật ra chỉ muối đồng pan ha đại bộ còn lắc dương cam vị thi nó cả tiếng speed internet riêng bạn mơ website à phíaวิธีเอา speed internet บนยังได้ยืดตัวในบ่าวิธีไอ้ไม่รู้วิพากษ์เลยคอมพิวเตอร์ระบบยืงตัวในบ่ามันจะยังจังบัดเว็บไซต์อะไรมันจำบัดมันสำคัญนักเครื่องประปอนคอมพิวเตอร์ตัวในบ่าให้การធ្វើระเบียบนี้วิธีลืมมันสั่นมาดองมวยวิธีบางนักออตีวิดีโอการคล้อยคือยังหนึ่งเรียนปีเซิร์ฟเวอร์แต่ยังบล็อกไปเซิร์ฟเวอร์เราโฮสต์มาคลายนักออคือบล็อกตายมาดองเป็นเรายังโชว์เซิร์ฟเวอร์มุดบล็อกรอบร้อยรอบปอนมาสั่นคนตายក្នុងវីដេអូនេះគឺយើងបិទបានតែម្ដងមួយទេតោះនៅបាទអូខេអញ្ចឹងទីពីរនេះយើងចាប់បានអវត្តដោយយើងធ្វើការបើក Windows Explorer យើងចូលទៅលើ Drive C យក folder Windows យក folder System 32យក folder Driver យក folder etc បន្តមកទៀតយើងធ្វើការបើក file មួយដែលមានឈ្មោះថា host តោះនេះបាទអូខេអញ្ចឹងឥឡូវនេះខ្ញុំចាប់បានបើក Explorer ខ្ញុំចូលទៅលើ Drive C ខ្ញុំយក folder Windowsទីមកក្រៅមករមើល folder system 32អូខេនេះហើយយើងមើល folder driver អូខេនេះ folder driver ហើយមើល folder ឈ្មោះថា etc ហើយកន្លែងនេះមាន file មួយឈ្មោះថា host អញ្ចឹងយើង right click យើងយក open វាជាមួយ notepad ក៏បានដែរយកបាន open បាទយើងយក open នេះមកហើយកន្លែងនេះយើងយក notepad ហើយយើងយក OK យកបាននេះគឺជា notepad របស់យើងតែបើយើងអត់បើសិននេះខ្ញុំមាន notepad ស្រាប់ខ្ញុំរកគឺគាត់ថា edit with notepad យកក៏បានដែរគាត់ style ខុសគ្នាទេយល់ទេបាទអញ្ចឹងនេះវាជា default កន្លែងនេះវាមានគេថា local name reserve handle with Indian Air resale អញ្ចឹងវាមាន default IP DNS គឺ 100.0.0.1 គេដាក់ស្មើ local host អានេះជា IP version 6យល់បាទអញ្ចឹងយើងអត់នេះយើងលុបឡើងចោលមកអញ្ចឹងចំណុចដែលមានកូដសញ្ញាតង់ជួបប្រមុខនេះវាអត់ process វាអត់រានទេតោះនេះបាទអូខេអញ្ចឹងឥឡូវនេះខ្ញុំបិទក្នុងជួចោលមានថាឲ្យវា process នៃ local IP ប៉ុណ្នេះអញ្ចឹងឥឡូវនេះខ្ញុំចាប់ផ្ដើមបើកអ៊ីនធឺណិតយើងបើកMozilla Firefox ខ្ញុំចាប់ផ្ដើមបើក Google បាទខ្ញុំ enter ខ្ញុំបើក tab មួយទៀតខ្ញុំបើក yahoo.com បាទខ្ញុំបើក tab មួយទៀតខ្ញុំបើក Facebook បាទ facebook.com នេះ Yahoo នេះ Google ឃើញទេបាទតិចទៀតហ្នឹង Facebook នឹង load ចេញមកហើយតើចឹងឥឡូវយើងកំពុងបិទអញ្ចឹងដល់ពេលយើងបិទយើងចូលកាន់កន្លែង file home ដែរយើង enter មកបាទយើងចាប់ដើមសរសេរលេខ 127.0.0 ចុចលេខ 2 ហើយយើងប្រើ tab ទៅមុខតិចមកយើងវាយឈ្មោះwebsite ដែលយើងចង់ block គេ www.google.com តោះនេះបាទខ្ញុំ enter មកមកនេះខ្ញុំ copy paste អូខេខ្ញុំដាក់ឲ្យគេ www.yahoo.com www.facebook.com ហើយខ្ញុំធ្វើការ save អរនេះបាទយើង save ហើយខ្ញុំអាចបិទក៏បានយើងមិនរត់បិទនេះក៏បានដែរសំខាន់យើង save អូខេនេះ Facebook ដំណើរការធម្មតាអញ្ចឹងនេះដោយសារយើងគេ add your friend យើង confirm your friend អូខេ Yahoo ក៏ដើរ Google ក៏ដើរដែរអញ្ចឹងឥឡូវយើងបិទបាទយើងបិទយើងចាប់ផ្ដើមបើក browser មកម្ដងទៀតអញ្ចឹងចាប់ផ្ដើមបើក Google យើងបើក google.com គឺវាអត់ដើរទេឃើញទេយល់បាទអញ្ចឹងឥឡូវនេះខ្ញុំបើកគេ yahoo.com អត់ដើរដែរខ្ញុំចុចលើ try again ក៏វាអត់ដើរដែរចុចលើ try again ក៏ដើរដែរខ្ញុំបើក Facebook ក៏ដើរដែរតន់នៅកន្លែងហ្នឹងបាទឥឡូវខ្ញុំបើកក្រៅពីហ្នឹងខ្ញុំបើកwebsite ខ្មែរ free បាទ website video training ជាភាសាខ្មែរអញ្ចឹងខ្ញុំបើក website ខ្មែរ free គឺវាដំណើរការធម្មតាតើនៅហ្នឹងបាទអញ្ចឹងដោយសារវា block នេះដោយសារយើងធ្វើតាមរយៈ comment ហោះមួយនេះតើនៅហ្នឹងបាទអូខេអ
Bộ lịch mỗi chỉ local trên là lịch BLP từng ngõ hay ní chỉ website định trong blogตัวnày mà chắc bây giờ cho anh là nhà đào với nhưng anh lục cô lại đang chờ mới được mới ta sẽ nhà trong chụp 11 cho bây giờ vài trong chụp 11 ní miền này tha cột nó vi xin tặng lại nó về tàn thếตัวnày đang bá nhầm xéo ok nhưng mà khang đi với Google nhầm chấp đàn đi try refresh từ lời Google với nhà ấy nhầm refresh từ lời Yahoo nhầm refresh từ lời Facebook Yahoo có đá lời Facebook có đá này to này năng bạc ok nhầm bật cháu mà nhầm bật đi cháu ok chẳng vị thi xa nông ca bật website mình trả biết về còn thằng đấy nhưng mà cho bài bà càng vị thi đấy